ដើម្បីទទួលបានព័ត៌មានថ្មីៗសូមលោកអ្នកជួយចុច like ចុច subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យថា all សូមអរគុណកូនកំឡោះនៅតែប្រារព្ធពិធីមង្គលការតាមថ្ងៃកំណត់ទោះបីកូនក្រមុំគេងស្ដុកស្ដឹងក្នុងមឈូសប្រទេសថៃគូស្នេហ៍មួយគូដែលបានកំណត់ថ្ងៃទី3ខែមករាឆ្នាំ2020ជាថ្ងៃមង្គលរបស់ខ្លួនបែរជាខ្លាយទៅជាពិធីបុណ្យសពទៅវិញដោយសារគ្រោះថ្នាក់ចរាចរណ៍បានឆក់យកជីវិតកូនក្រមុំមុនថ្ងៃអាពាហ៍ពិពាហ៍ពីថ្ងៃគ្រោះថ្នាក់ចរាចរណ៍ដែលបានឆក់យកជីវិតកូនក្រមុំក្រោយបញ្ជូនទៅមន្ទីរពេទ្យទោះបីជាខាងស្រីបាត់បង់ជីវិតហើយក្តីតែខាងប្រុសនៅតែប្រារព្ធពិធីមង្គលការឡើងតាមថ្ងៃដែលបានកំណត់ឡើងក្នុងសភាពកូនក្រមុំកំពុងគេងស្ដុកស្ដឹងក្នុងមឈូសរូបភាពក្នុងពិធីប៉ុន្មានសញ្ញលិកដែលបានបង្ហោះនៅលើបណ្ដាញសង្គមបានធ្វើឲ្យមនុស្សជាច្រើនចូលរួមរំលែកទុក្ខដល់ក្រុមរបស់គូស្នេហ៍មួយគូនេះផងដែរ